មនាលអានន្ទ ឯហេតុបច្ច័យដែលនាំឲ្យកក្រើកផែនដីនេះមាន8យ៉ាង ហេតុបច្ច័យទាំង8យ៉ាងតើដូចម្ដេចខ្លះ? មនាលអានន្ទ មហាប្រតិពីនេះប្រដស្ឋាននៅលើទឹក ឯទឹកប្រដស្ឋាននៅលើខ្យល់ ខ្យល់ប្រដស្ឋាននៅលើអាកាស។ មនាលអានន្ទ សម័យដែលមានខ្យល់ធំបក់ ខ្យល់ធំដែលបក់នោះរមែងធ្វើទឹកឲ្យកក្រើក ឯទឹកដែលកក្រើកមកហើយក៏ធ្វើផែនដីឲ្យកក្រើកដែរ។ នេះជាហេតុជាបច្ច័យទី1ដែលនាំឲ្យកក្រើកផែនដីជាយ៉ាងធំ។ មនាលអានន្ទ សមណៈក្តីព្រាហ្មណ៍ក្តីដែលមានរិទ្ធដល់នៅការស្ទាត់ជំនាញក្នុងចិត្ត ឬទេវតាដែលមានរិទ្ធធំមានអានុភាពធំ បុគ្គលនោះបានចម្រើនបឋវីសញ្ញាឲ្យមានកម្លាំងតិច ចម្រើនអបោសញ្ញាឲ្យមានកម្លាំងច្រើន បុគ្គលនោះរមែងធ្វើផែនដីនេះឲ្យកក្រើករំពើករំភើបញាប់ញ័របាន។ នេះជាហេតុជាបច្ច័យទី2ដែលនាំឲ្យកក្រើកផែនដីជាយ៉ាងធំ។ មនាលអានន្ទ មួយទៀត កាលណាដែលព្រះពោធិសត្វសយត់ចាកពួកទេវតាដែលស្ថិតនៅក្នុងឋានដុសិត មានសតិនិងសម្បជញ្ញៈយាងចុះកាន់ព្រះមាតុឧទ័រ ក្នុងការនោះផែនដីនេះតែងកក្រើករំភើបញាប់ញ័រ។ នេះជាហេតុជាបច្ច័យទី3ដែលនាំឲ្យកក្រើកផែនដីជាយ៉ាងធំ។ មនាលអានន្ទ មួយទៀត កាលណាដែលព្រះពោធិសត្វមានសតិនិងសម្បជញ្ញៈទ្រង់ប្រសូតចាកព្រះមាតុឧទ័រ ក្នុងការនោះផែនដីនេះតែងកក្រើករំពើបរំភើបញាប់ញ័រ។ នេះជាហេតុជាបច្ច័យទី4ដែលនាំឲ្យកក្រើកផែនដីជាយ៉ាងធំ។ មនាលអានន្ទ មួយទៀត កាលណាដែលព្រះតថាគតត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណ ក្នុងការនោះផែនដីនេះតែងកក្រើករំពើបរំភើបញាប់ញ័រ។ នេះជាហេតុជាបច្ច័យទី5ដែលនាំឲ្យកក្រើកផែនដីជាយ៉ាងធំ។ មនាលអានន្ទ មួយទៀត កាលណាដែលព្រះតថាគតញ៉ាំងអនុត្តរធម្មចក្រឲ្យប្រព្រឹត្តទៅ ក្នុងការនោះផែនដីនេះតែងកក្រើករំពើបរំភើបញាប់ញ័រ។ នេះជាហេតុជាបច្ច័យទី6ដែលនាំឲ្យកក្រើកផែនដីជាយ៉ាងធំ។ មនាលអានន្ទ មួយទៀត កាលណាដែលព្រះតថាគតមានសតិនិងសម្បជញ្ញៈដាក់ចុះនៅអាយុសង្ខារ ក្នុងការនោះផែនដីនេះតែងកក្រើករំពើបរំភើបញាប់ញ័រ។ នេះជាហេតុជាបច្ច័យទី7ដែលនាំឲ្យកក្រើកផែនដីជាយ៉ាងធំ។ មនាលអានន្ទ មួយទៀត កាលណាដែលព្រះតថាគតបរិនិព្វានដោយអនុបាទិសេសនិព្វានធាតុ ក្នុងការនោះផែនដីនេះតែងកក្រើករំពើបរំភើបញាប់ញ័រ។ នេះជាហេតុជាបច្ច័យទី8ដែលនាំឲ្យកក្រើកផែនដីជាយ៉ាងធំ។ មនាលអានន្ទ ហេតុបច្ច័យដែលនាំឲ្យកក្រើកផែនដីជា